ជាមួយនឹង camping OKX នេះអាចធ្វើការ register ជាមួយនឹង OKX បានគឺអាចមានឱកាសនៅក្នុងការទទួលបាន iPhone 16 Omega Moonwatch ជាដើមបាទសូមសួស្តីអ្នកនរនេះស្វាគមន៍សម្រាប់ការវត្តត្រឡប់មកវិញសាជាថ្មីដែលនេះគឺយើងនឹងមកនិយាយអំពី crypto exchange មានឈ្មោះថា OKX អញ្ចឹង OKX អាចនិយាយបានថាគឺជា crypto exchange ដែលមានចំណាត់ថ្នាក់លេខ3បន្ទាប់ពី Binance និង Coinbase អញ្ចឹងតើតើជាមួយនឹង OKX នេះគឺខ្ញុំមកនេះនៅក្នុងវីដេអូនេះគឺខ្ញុំចង់ប្រាប់តើតើជាមួយនឹង camping ថ្មីដែលមានឈ្មោះថា Moon Rabbit Giveaway ដែលនៅក្នុងការ giveaway សម្រាប់ការ register ជាមួយនឹង camping OKX នេះអ្នកដែលបងប្អូនដែលតតregister ជាមួយនឹង OKX គឺអាចធ្វើការ register ជាមួយនឹង OKX បានធ្វើតាមការណែនាំគេទៅគឺអាចមានឱកាសនៅក្នុងការទទួលបាន iPhone 16ក៏ដូចជា Omega Moonwatch ជាដើមបាទជាពិសេសគឺមានរង្វាន់ជូនមែនតើខ្ញុំឃើញគឺមាន special ជាងគេគឺនាឡិកាដៃ Speedmaster Moonwatch ដែលមានតម្លៃជាង7000ដុល្លារ iPhone 16 AirPods 12 month trading view subscription និង1000ដុល្លារ trading bonus ជាដើមអូច្រើនណាស់និយាយរួមទៅគឺអ្នកអាចចូលទៅ Grab បានដោយគ្រាន់តែចូលរួមធ្វើតាមការណែនាំរបស់ខ្ញុំជាដំបូងដែលគឺយើងត្រូវតែ register ជាមួយនឹង OKX សិនបើសិនជាបងប្អូនអត់ទាន់មានគណនី OKX ទេគួរតែបង្កើតមួយទៅដែលអាចមើលវីដេអូនេះបានអញ្ចឹងដើម្បីបង្កើតបានគឺអាចចូលទៅបង្កើតតាមរយៈតំណ link របស់ខ្ញុំនៅខាងក្រោមនេះបានអញ្ចឹងឥឡូវខ្ញុំនឹង record screen ជូនអ្នកទាំងអស់គ្នាឲ្យមើលបាទចុច update សូមជាដំបូងបងប្អូនអាចទៅធ្វើការ download OKX បានពី App Store ឬមក Play Store ដូចខ្ញុំបានបង្ហាញអញ្ចឹងបើយើង down វាហើយយើងមិនទាន់ធ្វើអីទេចុចតាមតំណ link របស់ខ្ញុំនៅខាងក្រោម description ហ្នឹងសិនរបៀបនៅក្នុងការចុះឈ្មោះអញ្ចឹងការ register តាមតំណ link ខ្ញុំអ្នកនរនឹងទទួលបានចំនួន 10% commission ផងដែរបាទអញ្ចឹងពេលដែលយើងចុចតំណ link ខ្ញុំហ្នឹងទៅឬមួយក៏បំពេញ referral ខ្ញុំក៏បានដែរជាដំបូងពេលដែលយើងចូលមកដល់យើងនឹងឃើញផ្ទាំងថាអ្នកនរនឹងទទួលបាន 10% offon trading fee អញ្ចឹងពេលដែលបងប្អូនធ្វើការ trading បងប្អូននឹងទទួលបានការបញ្ចុះតម្លៃ 10% ពីខ្ញុំផងដែរយើងហៅប្រទេសអញ្ចឹងប្រទេសយើងគឺ Cambodia ចុច select next មក yeah បន្ទាប់មកអ្នកនរអនគួរតែធ្វើការបំពេញ email ហើយ referral code បើយើងអត់មានយើង register តាម app អាចដាក់ referral code មួយនេះដែលជា referral code របស់ខ្ញុំផ្ទាល់បន្ទាប់មកចុច sign up ទៅហើយធ្វើការបំពេញព័ត៌មានទៅអត់យល់កន្លែងណាអាចសាកសួរខ្ញុំបានឬមួយក៏ចូលក្នុង Telegram អាចសាកសួរខ្ញុំបន្ថែមបានខ្ញុំនឹងប្រាប់អ្នកពីរបៀបនៅក្នុងការ verify នៅក្នុងការ verify គឺបងប្អូនអត់ពិបាកទេបងប្អូនគ្រាន់តែមានបានមកបងក៏បានមានអត្តញ្ញាណប័ណ្ណក៏បានមាន passport ក៏បានដែរគឺយើងអាចធ្វើការ verify បានហើយហើយតកតងជាមួយនឹងការប្រើប្រាស់ទៅលើ exchange គឺវាអត់ខុសគ្នាជាមួយនឹង Binance អីប្រហែលនេះអញ្ចឹងអ្នកទាំងអស់នេះក៏អាចចូលទៅមើលលំនាំការប្រើប្រាស់ផ្សេងផ្សេងនៅលើ playlist Binance របស់ខ្ញុំបានផងដែរឬមកអាចប្រើប្រាស់ជាមួយនឹង Binance ក៏បានដែរខ្ញុំអាចនិយាយបានថាវាអត់ខុសគ្នាហ្មងនេះដែលសារតែវាគឺជាប្រភេទ exchange តែមួយអញ្ចឹងហើយបើសិនជាអ្នកគិតថានៅក្នុង Binance អត់មានកាក់ទេអាចនឹងធ្វើការទិញបានអ្នកចង់ទិញកាក់នៅលើ OKX អញ្ចឹងអ្នកបងប្អូនអាចធ្វើការប្រើប្រាស់ជាមួយនឹង OKX ក៏បានដែរឬមកក៏អាចប្រើប្រាស់ជាមួយនឹង Binance ក៏បានដែរគ្រាន់ថាវីដេអូដែលខ្ញុំធ្វើនេះគឺជាវីដេអូសម្រាប់ OKX ដែរខណៈពេលដែលគេកំពុងតែមាន camping ពិសេសមែនទែនដែលអាចទទួលបាន iPhone 16ឬមួយក៏នេះរកាដែលមានតម្លៃរហូតដល់ទៅ 7,000 ដុល្លារបាទគេគ្រាន់តែចុះឈ្មោះតាមរយៈ link ខ្ញុំតែប៉ុណ្ណោះហើយសម្រាប់ event មួយហ្នឹងបើអ្នកចង់ស្វែងយល់បន្ថែមអ្នកអាចចូលទៅមើលវីតំណ link ខាងក្រោមហ្នឹងបានដូចជាការណែនាំរបស់គេនៅក្នុងការជូន Need to the Moon ហ្នឹងគឺទីមួយគឺបងប្អូនត្រូវតែធ្វើការ deposit ចាហ្នឹងបាន100ដុល្លារដូចយ៉ាងដាក់លុយចូល trade ចូលអីចឹងណាបន្ទាប់មកអ្នកត្រូវតែ trade ចូលតែ reach ជាមួយ trading limit មកបាន16000ដុល្លារអញ្ចឹងទៅអ្នកដើម្បីទទួលបាន status ចំនួន1ហើយគេមាន determine every time ទៀតអញ្ចឹងទៅយើងមើលគេមានអីអីច្រើនណាស់អ្នកអាចមើលនៅក្នុងក្រុមហ្នឹងបានសម្រាប់អ្នកដែលគាត់នេះហើយលុយហ្នឹងវាមិនមែនទៅណាទេគឺបងប្អូន trader គ្នាតែគ្រាន់ថាបើសិនជាយើងក៏អំឡងពេលហ្នឹងគឺយើងយកមក trade នៅក្នុង OKX ហ្នឹងគឺយើងអាចមានឱកាសនៅក្នុងការទទួលបានរង្វាន់ជាច្រើនពី OKX ដោយឥតគិតថ្លៃណាបងប្អូនដែលគេកំពុងតែមាន camping ពិសេសមែនតើអញ្ចឹងសម្រាប់អ្នកដែលគាត់កំពុងតែ trade អាចមកសាកល្បង trade នៅក្នុង OKX នេះបានបាទអានេះវាអត់មានច្រើនទេវីដេអូខ្ញុំមានតែប៉ុណ្្នឹងអរគុណសម្រាប់ការតាមដានវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយ